អនុញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីក្ដៅៗថៃសម្រេចចិត្តឲ្យ Miss Crane មីយ៉ាន់ម៉ាស្្នាក់នៅប្រទេសខ្លួនមួយរយៈពេលសិននៅតែជាការរន្ធត់ចិត្តមិនទាន់ចប់ទេសម្រាប់រឿងរ៉ាវកំពុងតែល្បីក៏ក្រៅរបស់ Miss Crane មីយ៉ាន់ម៉ាក្រោយពីនាងបានឡើងថ្លែង សន្តរកថាក្លឹមសារពោពេញដោយភាពកដុះកដូននៅលើឆាកសាយផ្ដាល់អន្តរជាតិធ្វើឲ្យមនុស្សម្នាជាច្រើននៅទូទាំងពិភពលោកបានជ្រួតជ្រាមនិងមានការអណិតអាសូរដល់ទឹកចិត្តបវរកញ្ញាហាន់ឡៃក្នុងការទៀមទារົບយុត្តិធម៌ជូនប្រទេសរបស់ខ្លួនបន្ទော်ពីកម្មវិធីប្រគំ Miss Grand International 2020 បានបញ្ចប់ទៅកាលពីថ្ងៃទី27ខែមិនិនាឆ្នាំ2021កន្លងទៅក្នុងនោះគេសម្គាល់ឃើញថាមហាជនកំពុងតែចាប់ក្រសែភ្នែកទៅមើល Miss Grace មីយ៉ាន់ម៉ាគឺនាងហាន់ឡៃដែលជាបាវកញ្ញាម្នាក់មានឆន្ទៈមោះមុតក្នុងការប្រើសំឡេងរបស់ខ្លួនជាសកលដើម្បីឲ្យអន្តរជាតិជួយប្រទេសរបស់ខ្លួនចាញ់ពីរបបក្រុមយោធា ដោយឡែកបន្តពី Miss Grand Myanmar និយាយអង្វរឲ្យអន្តរជាតិជួយប្រទេសមីយ៉ាន់ម៉ាមកក្នុងនោះមហាជនទូទាំងពិភពលោកក៏ពុំតែមានក្តីបារម្ភពីសុខសวัสดิភាពរបស់នាងខណៈពេលដែលនាងលើកយកបញ្ហានយោបាយទៅប្រកាសលើយឆាកអន្តរជាតិកាលពីរាត្រីក្រុងមកុដញឿពេលកន្លងទៅដោយសារតែក្តីបារម្ភនេះក្រុមហ៊ុន Miss Grand International បានសម្រេចចិត្តឲ្យ Miss Grand Myanmar នាងហាន់លី នៅបន្តបណ្ដោះអាសន្នមួយរយៈសិនដោយពីសុវត្ថិភាពរបស់នាងហើយនាងថែមទាំងបានទៅដល់លេងកំសាន្តនៅភូកេតជាមួយ Miss Grand International 2020ទាំង5នាក់ថែមទៀតផងតំណែងនេះពិតជាធ្វើឲ្យមហាជនអ្នកគាំទ្រសប្បាយចិត្តយ៉ាងខ្លាំងខាងណដែលនាងបាននៅបន្តព្រោះនាងហាន់លៃត្រឡប់ទៅពេលនេះនាងអាចប្រឈមមុខ ត្រូវកងទ័ពយោធាចាប់សម្ lambda ឬធ្វើទេរនកម្មនេះបើតាមការបញ្ជាក់ពីបົດសម្ភាររបស់នាងចាពេលដែលទទួលដំណឹងនេះមហាជនស្ទើរតែទូទាំងពិភពលោកត្រេកអរចំពោះនាងដោយសារតែបើសិនជានាងវល់ត្រឡប់ទៅប្រទេសខ្លួននៅពេលនេះនាងមិនមានសេរីភាពឡើយដោយសារតែនាងបានលើកយងបញ្ហានយោបាយនៅមីនម៉ាមកនិយាយនៅកម្មវិធី Miss Grand មានអ្នកទស្សនាជុំវិញពិភពលោក ដោយនាងចង់ឲ្យប្រទេសដតៃទីនជួយមើលប្រទេសមីយ៉ាន់ម៉ារបស់នាងផងដោយពេលនេះរបបយោធាបានសម្លាប់ប្រជាជនស្ទូត្រង់ជាច្រើនអ្នកដែលបាតុកម្មរឿងផ្ដូររំលំរបបចាស់ចោលធ្វើឲ្យប្រទេសមីយ៉ាន់ម៉ាពេលនេះអសន្តិសុខមែនទែនប្រជាជនរងនៅការកំរាមកំហែងចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចែកមតិម្នាក់មួយ តែត້ອງនូវពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា